Zombie apocalypse. Hello, fourth day. Now, okay, fourth day of road. Okay, go from far, come over road. Okay, the volume can you move with the automatic box? Your map, bro, SMG gaming. Okay.លក្ខណៈ FV អបរខ្ញុំនិយាយខ្ញុំនិយាយកន្លែងនេះចាំខ្ញុំប្រាប់លក្ខណៈសមាជិកធីម FK មិនមែនធីមខ្ញុំទោះតែគាត់ថាលក្ខណៈថាធីមរួមគ្នាពូជហ្វា FK FK Free គឺគាត់ឈ្មោះ FV ហើយគាត់បានធ្វើការមរណភាពរហ្វាមានជំងឺកែងបដងចាណាអបរអញ្ចឹងគឺ Fate ខ្លាំងមែនតើអបរហើយធ្លាប់តែលេងហ្គេមមួយគ្នាពេលថ្ងៃលេងហ្គេមមួយគ្នាពេលល្ងាចឡើងគាត់ស្លាប់ទៅតែម្ដងអបរគឺ Fate ខ្លាំងមែនតើដល់ហ្វាកាំងម្ដងថាមិនធ្លាក់លឿនដឹងមិនទៅដល់នេះកាំងម្ដងស្លាប់បាត់ទៅហើយដល់អញ្ចឹងគឺខ្ញុំហ្វេតខ្លាំងមែនតើហើយអបរោចង់មើលវីដេអូគាត់លក្ខណៈ FVP គាត់នៅរស់គាត់បាញ់អបរោចូលទៅមើលក្នុងវីដេអូនេះវីដេអូអបរោ 10MVAM អូខេខ្ញុំមិនប្រម៉ូតមែនអីគាត់ថាអបរោតែមានលក្ខណៈចង់មើលចង់អីទឹកដៃគាត់អមិចតែឥឡូវនៅហ្វលទឹកដៃបាញ់ហ្គេមតែបើគាត់ស្លាប់បាត់ហើយណាអបរោអូខេហើយខ្ញុំហ្វូមកនិយាយអាកន្លែងនេះបន្តិចឲ្យប្រាប់ពីអាលីបផាសថ្មីនិយាយរួមទៅប្រាប់ច្រាំងខ្លាំងផ្សេងហ្នឹងអូខេឥឡូវខ្ញុំហ្វូមចូលទៅទៅឲ្យអបរងមើលបន្តិចឯណាអបរងនេះអូខេនេះគឺជាកន្លែងនេះអបរងនេះអូខេខ្ញុំហ្វូមមកនិយាយទៅនេះអបរងមើលបន្តិចហើយមកបញ្ជាក់បន្តិចអូខេឥឡូវវាកំពុងតែរត់អបរង slow ខ្លាំងមែនតើបើវ៉ាស្មាប់កាក់ឆោយជំនះឥឡូវបងលេងកាត់អូខេគឺអានេះអបរងមើលគឺ VM ខ្លាំងមែនតើគឺខ្ញុំស្រឡាញ់ skin កតាបនេះណាប្រុសគឺគេបានដាក់ឲ្យយើងទិញនៅកន្លែងហ្នឹងចាគឺគេឲ្យយើងទិញឈុតទិញអីចឹងប្រុសហ្នឹងអូខេគឺ M ខ្លាំងមែនតើណាប្រុសបងប្អូនគ្នាអូខេអឺកន្លែងនេះគេឲ្យយើង free កន្លែងនេះគឺគេឲ្យយើង free ចឹងណាប្រុសគឺយើងលក្ខណៈមែន free អញ្ចឹងយើងចាប់ដើម្បីយកចាប់ឈុតណាគឺយើង free អញ្ចឹងលក្ខណៈយើង free អញ្ចឹងគឺចុចទៅវីដេអូទៅកន្លែងផ្សេងចឹងណាប្រុសចុចកន្លែង free ចាំមើលអូខេគឺចុចកន្លែង free អញ្ចឹងទៅវីដេអូទៅកន្លែងផ្សេងចឹងណាប្រុសអូខេគឺនេះឥឡូវវាមានឈុតមានអីចឹងណា BN ឆាមកទៀតអូខេគឺវាមានឈុតមានអីចឹងនេះដល់យើងដូរម្ដងទៀតយើងត្រូវការចំណាយ10ពេជ្រណាបងអូខេហើយនិយាយរួមទៅវាទិញតម្លៃនៅថ្លៃហ្នឹងគាត់ថាវាទិញនឹងវាដាក់មក20និយាយរួមព្រីហ្វាយរត់តលុយខ្លាំងតែអូខេឥឡូវយើងមកសំតបាយច្រាស់កុំអស់និយាយរឿងហ្នឹងខ្ញុំហ្វុំទៅនិយាយកន្លែងអាលីបថាបន្តិចណាអូខេសម្រាប់អបរោណាដែលគាត់ចង់កក់អាលីបផាសចឹងណាបងអូខេសម្រាប់អបរោណាគាត់ចង់កក់អាលីបផាសអញ្ចឹងគឺនេះកក់អាលីបផាសទុកមុនទៅគឺ900ពេជ្រគឺយើងទទួលបាននៅ skin platform មួយនេះណាបងគឺយើងកក់ទៅនឹងទទួលបាន skin platform មួយហ្នឹងដោយ free មុនតែម្ដងហើយ fraud ទៅអបរោទេអបរោកក់ចាំបុក5ដុល្លារក៏បានវាលេងបានដូចគ្នាគ្រាន់ថាកក់អញ្ចឹងវាបានអាក្បាលនេះវាចាំមើលវាប្រហែលជាបាន50អញ្ចឹងណាបងបានជប់ free មួយអូខេអូខេហើយឥឡូវគឺវា flow ខ្លាំងមែនតើមិនដឹងជាវាកើតអីណាបងខ្ញុំប្រវត្តិនឹងលេងsmart ខ្លាំងមែនតើគឺវា flow អូខេឥឡូវ overall form មកជា fry ខ្លាំងមែនតើណាអូខេឥឡូវខ្ញុំ form មកនិយាយនេះគឺវាឈុតដែលវាត្រៀមចេញមកទៀតណាបងលក្ខណៈនៅប្រហែលជា3ថ្ងៃទៀតណាបង3ថ្ងៃទៀតគឺគេអាឈុតមិញគឺគេតម្លាក់មកណាឥឡូវខ្ញុំ form ចូលទៅកន្លែងនេះបន្តិចណាបងអូខេ form obian យកសំណបាន reply អូខេគឺយើងធ្វើការចូលទៅ fan ណាដើម្បីមើលបងហើយខ្ញុំតិចទៀតខ្ញុំ review អាកន្លែង Lip Power បងមើលខ្ញុំ review តាញ៉ោអបាននេះណាអបានលក្ខណៈជានិយាយណាបងខ្ញុំហ្វុំដាក់ភ្លេងដាក់អីចឹងបងមើលវីដេអូចឹងណាអូខេគឺនេះគឺជា Lip Power ថ្មីបងចាំមើលវាចេញមកដោយសារវា flow ខ្លាំងមែនតើអូខេនេះគឺវាចេញមកម្ដងតិចណាចាំមើលវាចេញរួចចាំខ្ញុំប្រាប់បន្តទៀតអូខេចាំមើលវាចេញសិនអូខេនេះគឺជាឈុតវាលក្ខណៈឈុតអន្ត្រីចឹងណាបងឈុតអន្ត្រីអបងគឺអែមខ្លាំងមែនតើមានសំបីកភ្លើងខ្លីកភ្លើងអីជាហ្វេមានស្គីនឡានស្គីនចឹងហើយខ្ញុំមិនដឹងជាសវ៉ាស្មាតវា flow flow យ៉ាងហ្នឹងខ្ញុំប្រវត្តិនឹងធ្វើការ record វីដេអូខ្លាំងមែនតើខ្ញុំហ្វាជាហ្វាយអបងខ្លាំងមែនតើណាហើយអបងក៏សង្ឃឹមអបងដល់ហើយនៅទស្សនាវីដេអូខ្ញុំវិដាមហោដល់ចំម្នាក់មួយដើម្បី view ខ្ញុំឲ្យ
ឡើងវីយូហើយនឹងលក្ខណៈថាគ្រប់ម៉ោងគ្រប់កោកាអាចរកលុយបានច្រើនព្រោះអីខ្ញុំអ្វីដែលខ្ញុំធ្វើអត់ដែរថាជោគជ័យម្ដងណាបងអត់ដែរមានឈ្មោះពាក្យជោគជ័យអញ្ចឹងខ្ញុំចង់ជោគជ័យក្នុងវិស័យ YouTube ម្ដងណាបងអូខេសង្ឃឹមគាំទ្រខ្ញុំបងប្អូនអូខេហើយនេះគឺជាឈុតដែលវាត្រៀមតម្លាក់មកនេះឈុតវាត្រៀមតម្លាក់មកគឺអែមខ្លាំងតែណាឈុតពណ៌ខ្មៅបងអូខេនេះវាមានរបស់ច្រើនខ្លាំងតែគឺអែមខ្លាំងតែហើយជាហ្វេសមានផ្ទះមានកភ្លើងខ្លីមានអីបងមើលហើយនេះមាន skin ឡានជាហ្វេសខ្ញុំឡានចង់បាន skin ឡានដោយសារខ្ញុំអាប់គឺខ្ញុំអាប់យក skin ឡានណាបងអូខេហើយអូខេហើយតែថតឯណាបងឥឡូវយើងសុំទៅមើលអាលីផាសយើងបន្ទាប់ពីអាលីផាសហ្នឹងអីទោះនេះខ្ញុំអត់មានវីដេអូចេញចឹងខ្ញុំចេញវីដេអូហ្នឹងអបរងមើលបងប្អូនអូខេឥឡូវយើងមើលអាលីផាសក្នុងបងប្អូនបងចូលមើលបងប្អូនហើយខ្ញុំសុំដាក់ភ្លេងណាបងខ្ញុំអត់បានលក្ខណៈថាខ្ញុំនិយាយឲ្យអបរទស្សនាទេសុំដាក់ភ្លេងត្រឹមហ្នឹងណាដល់វាបន្ទាប់ពីអាលីផាសមិញណាបងអាលីផាសពោះស្អីមិញអានត្រីមិញបងនេះអានត្រីនេះអូខេគឺអាលីផាសមួយនេះចាំមើលអាលីផាសដែលខ្ញុំបង្ហាញរូបមិញអបរប្រកាសទីឃើញណាគឺអាលីផាសមិញអូខេគឺដល់កមកបងចិត្តខុសអូខេគឺអាលីផាសថ្មីអបរហ្នឹងអូខេគឺមានអ្នកឆាមកខ្លាំងមែនទែននេះគឺអាលីផាសហ្នឹងគឺវាផុតពីហ្នឹងវាចូលថ្មីអូខេឥឡូវយើងចូលទៅមើលអាលីផាសទី36អាហ្នឹង35អបរវាចិត្តតម្លាក់មកនៅ3ថ្ងៃទីគឺវាតម្លាក់ហ្នឹងមកហើយឥឡូវខ្ញុំសូមដាក់វីដេអូនងអបរមើលបងប្អូនអូខេឥឡូវកុំឲ្យហ្វាមតប៉ែច្រើនឲ្យអបរមើលដើម្បីមកកាត់សាច់ដុំភ្នែកបងប្អូនភ្លេងបងប្អូនអបរបាយបាយអបរបាយបាយ